ក្រមអង្គការក្រៅរដ្ឋាភិបាលប្រកាសធ្វើយុទ្ធនាការតាមបណ្ដាញសង្គមតំណាក់តំណង Facebook Twitter និងបណ្ដាញតំណាក់តំណងជាច្រើនទៀតចាប់ពីថ្ងៃទី24ខែមេសាតទៅដើម្បីទ្រៀមអបអរសាទរគូបលើទី30នៃទិវាសេរីភាពសាព័ត៌មានពិភពលោកនៅថ្ងៃទី3ខែឧសភាឆ្នាំនេះដោយអង្គភាពរដ្ឋាភិបាលកម្ពុជាបើកលំហសេរីភាពសារព័ត៌មានឲ្យបានទូលំទូលាយឡើងវិញ សមាគមការពីសិទ្ធិមនុស្សក្នុងអភិវឌ្ឍន៍កម្ពុជាអាតហុកបានប្រកាសលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី24ខែមេសានេះថាក្រមសង្គមសវលនឹងរៀបចំព្រឹត្តិការណ៍មួយនៅថ្ងៃទី2ខែឧសភាឆ្នាំ2023ខាងមុខនេះដើម្បីចូលរួមក្នុងឱកាសអបអរខួបលើកទី30នៃទិវាសេរីភាពសារព័ត៌មានពិភពលោកនៅថ្ងៃទី3ខែឧសភាគណៈប្រតិភូរដ្ឋទូតអាចចូលរួមជាមួយនឹងសមាគមអាតហុកដោយគ្រាន់តែបដូរស៊ុម profile Facebook របស់ខ្លួនចាប់ពីពេលនេះតទៅ។ ការប្រកាសយុទ្ធនាការនេះធ្វើឡើងស្របពេលដែលសារព័ត៌មានអន្តរជាតិនៅកម្ពុជាត្រូវបានបោសសម្អាតគ្មានសល់នៅកម្ពុជាសប្តាហ៍នេះដែលចំនួនមកវិញនៅសារព័ត៌មានដែលគាំទ្ររដ្ឋាភិបាលតែប៉ុណ្ណោះតែកើតទៅនឹងបញ្ហានេះកាលពីថ្ងៃទី5ខែ মে សាឆ្នាំ2023រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញារិទ្ធបានអះអាងថាកម្ពុជាបានបើកឲ្យមានសិទ្ធិសេរីភាពបញ្ចេញមតិ និង <percepicycoughs> សារ <speechless> ីភ <inrestrial> ាពខាងសារព័ត៌មានយ៉ាង uh, ទ um, mm, ូលំទូលាយដោយសារតែបច្ចុប្បន្ននេះសារព័ត៌មានបានចុះបញ្ជីនៅក្នុងกระทรวงព័ត៌មានមានចំនួនដល់ទៅជាង600អង្គភាពគេហទំព័រនិងទូរទស្សន៍អនឡាញមានចំនួន878អង្គភាពបទឈូ FM ដែលកំពុងដំណើរការផ្សាយមានចំនួន221ស្ថានីយ៍និងទូរទស្សន៍ដែលផ្សាយផ្ទាល់មានចំនួនរហូតដល់ជាង190ស្ថានីយ៍ឯណោះ ទូជាយ៉ាងណាក៏ដោយអ្នកនំពៀននៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានកើតករណាបានប្រាប់សារព័ត៌មានទៅកម្ពុជាដេលីនៅថ្ងៃនេះថាដងហើមសេរីភាពសារព័ត៌មាននៅកម្ពុជាត្រូវបានរាំងគប់តាំងពីឆ្នាំ2017មកម្លេះនៅពេលដែលមានការបោះសំអាតប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរហូតដល់ដើមឆ្នាំ2023នេះសារព័ត៌មាន VOD ក៏ត្រូវបានបិទថែមទៀតដូចនេះសេរីភាពសារព័ត៌មាននៅកម្ពុជារឹតតែធ្លាក់ដុនដាបខ្លាំងទៅហើយ លោកសង្កេតកាលណារអភិបាលរដ្ឋាភិបាលកម្ពុជាបើកលំហសេរីភាសាព័ត៌មាននៅបានតួលេលាទាំងវិញដើម្បីធានាបាននៅសិទ្ធិទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋដោយសេរីត្រឹមត្រូវដែលមិនមែនជាព័ត៌មានលំអៀងខាងគណៈបកនយោបាយឬទៅខាងក្រុមណាមួយនោះឡើយលោកបានថែមថាស្របពេលដែលការបោះឆ្នោតកាន់តែខិតជិតជុំមកដល់នៅខែកក្កដាខាងមុខនេះសេរីភាសាព័ត៌មានគឺរឹតតែមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពលរដ្ឋមិនចេះឆ្នោតអង្គការអ្នកសារព័ត៌មានគ្មានព្រំដាន Reporters Without Borders បានដាក់ចំណាត់ថ្នាក់សេរីភាពសារពើពន្ធនៅកម្ពុជាសម្រាប់ឆ្នាំ2022ស្ថិតក្នុងលំដាប់លេខរៀងទី142ក្នុងចំណោមប្រទេស180ដែលជាចំណាត់ថ្នាក់ដកអក្រក់មួយក្រោយគេរកឃើញថាប្រព័ន្ធស្ប사이ឯកជននៅកម្ពុជាត្រូវបានបំផ្លិចបំផ្លាញនឹងបោកសម្អាតដោយរដ្ឋភិបាលកម្ពុជាចាប់តាំងពីអំឡុងឆ្នាំ2017និង2018រហូតមកដែលធ្វើឲ្យសេរីភាពសារពើពន្ធនៅប្រទេសកម្ពុជាបន្តធ្លាក់ចុះជាបន្តបន្ទាប់រហូតមកដល់ពេលនេះ របាយការណ៍ទាំងនេះបានបញ្បង្ហាញថាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាប្រកាសរំលាយបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017លោកហ៊ុនសែនបានប្រើយុទ្ធនេយការប្រឆាំងនិងប្រព័ន្ធសព្វផ្សាយអេក្រង់ទាំងអស់ក្នុងនោះរដ្ឋាភិបាលកម្ពុជាបានបិទស្ថានីយ៍វិទ្យុចំនួន32បង្ខំឲ្យបិទទូរទស្សន៍ The Cambodian Daily និងផ្លាស់ប្ដូរម្ចាស់កាសែតភ្នំពេញប៉ុសជាដើមដោយលាយនៅឆ្នាំ2018រដ្ឋាភិបាលបានបិទកិច្ចហត្ថពលចំនួន17កិច្ចហត្ថពលបន្ថែមទៀត ក្រមអ្នកសារព័ត៌មានអង្គការសារព័ត៌មានគ្មានព្រំដែនបញ្ជាក់ថាជាលទ្ធផលនៃយុទ្ធនាការនេះពលរដ្ឋកម្ពុជាអាចទទួលបានព័ត៌មានតែពីស្ថាប័នដែលស្និទ្ធនឹងលោកហ៊ុនសែនតែប៉ុណ្ណោះជាក់ស្ដែងកូនស្រីរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាត្រូវគេរកឃើញថាជាប្រធានក្រុមហ៊ុនដោះសម្បើមួយដែលកាន់កាប់ក្សែតទស្សនាបដីស្ថានីយវិទ្យុបណ្ដាញទូរទស្សន៍និងគេហទំព័រអ៊ីនធឺណិតនៅកម្ពុជាទាំងអស់ដូចជាសារព័ត៌មាន Free News ជាដើមដែលជាស្ថាប័នឃោសនាគោលនយោបាយឲ្យបកកណ្ដាលនៃរបស់លោកហ៊ុនសែន สับทังนี้